ប្រយោគបដិសេធគឺ subject subject ហ្នឹងបានគ្រប់បរោះ I you we they he she it ណាខេមរៈស្រីមុនខេមរៈស្រីពៅ Mr ហេងប៊ុនលៀបអីជាដើមណាអាហ្នឹងគឺជា subject ហើយដល់ទៅពេលបន្ទាប់មកទៀតគឺផ្លាស់ did នេះ did នេះគឺប្រើគ្រប់បរោះទាំងអស់អត់ដូចពួកប្រយោគ present tense ណាបងប្អូនប្រយោគ present tense វារត់ទៅតាម subject ដល់ពេល past tense អត់ទេគឺ did នេះប្រើបានគ្រប់បរោះទាំងអស់គ្រប់បរោះគ្រប់ subject គ្រប់ប្រធានអីទាំងអស់គឺយើងប្រើ did អូខេសូមគោរពជម្រាបសួរបងប្អូនបាទថ្ងៃនេះយើងរៀនបន្តទៀតនៅក្នុងការប្រើប្រាស់ប្រយោគ past tense បាទដែលជាប្រយោគមួយប្រើប្រាស់ពាក់ព័ន្ធជាមួយនឹងសកម្មភាពដែលបានកើតឡើងក្នុងអតីតកាលហើយបានបញ្ចប់ក្នុងអតីតកាលបាទអូខេយើងសិក្សា past tense continue គឺចំណុចអក្សរ C ម្ដងណាបងប្អូនបាទអក្សរ C នេះគឺ use for an action whose time is unknown but it took a period of time and finished in the past បាទចំណុចអក្សរ C នេះបងប្អូនអក្សរ C នេះគឺ past tense ហ្នឹងគឺត្រូវបានគេប្រើប្រាស់ចំពោះសកម្មភាពដែលពេលវេលារបស់សកម្មភាពហ្នឹងគេអត់ស្គាល់ទេគេអត់ដឹងទេណាគាត់អត់ដឹងថារយៈពេលប្រមាណហ្នឹងនៅទីណាឬក៏រយៈពេលហ្នឹងប្រមាណចង់និយាយថាពេលវេលាហ្នឹងគេអត់ដឹងគេអត់ស្គាល់ណាបងប្អូនបាទអាហ្នឹងគឺយើងប្រើប្រយោគ past tense ណាបាទ but it took a period of time and finished in the past ប៉ុន្តែ past tense ហ្នឹងគឺ took a period of time មានន័យថាវាស៊ីពេលណាស៊ីអំឡុងពេលហើយ finish in the past ហើយក៏បញ្ចប់ពេលវេលាហ្នឹងគឺក្នុងអតីតកាលពេលហ្នឹងយើងអត់ដឹងថាយ៉ាងម៉េចទេគឺថាពេលហ្នឹងគេអត់ស្គាល់គេអត់ដឹងទេអាហ្នឹងគឺយើងប្រើ past tense ណាបាទឧទាហរណ៍ណា he worked in the hospital for 4 years that he worked in the hospital for 4 years ឃើញគាត់បម្រើការឬក៏គាត់ធ្វើការក្នុងមន្ទីរពេទ្យណា in the hospital គាត់ធ្វើការក្នុងមន្ទីរពេទ្យហ្នឹង for 4 years អស់រយៈពេល4ឆ្នាំអញ្ចឹងសកម្មភាពរបស់គាត់គឺតាក់ទងជាមួយនឹងគេ whose time is unknown ពេលវេលាហ្នឹងគឺគេអត់ស្គាល់អត់ដឹងទេពីមុនគេអត់ដឹងណាបងប្អូនបាទហើយធ្វើការក្នុងមន្ទីរពេទ្យដឹងទីពេទ្យណាទេអញ្ចឹងសកម្មភាពដែលគាត់ធ្វើការក្នុងទីពេទ្យរយៈពេល4ឆ្នាំហ្នឹងគាត់បានធ្វើរួចទៅហើយអញ្ចឹងកាលណាសកម្មភាពដែលវាបានធ្វើរួចទៅហើយដែលបានចប់សពគ្រប់ទៅហើយយើងប្រើ past tense មកបងប្អូនបាទអញ្ចឹង worked អានេះគឺ work នេះគឺជាប្រភេទនៃកិរិយាសព្ទដែលជា regular verb កិរិយាសព្ទដែលទៀងអញ្ចឹងកាលណាដែលទៀងដើម្បីឲ្យវាคล้ายទៅជា verb to verb ទី2បងប្អូនគាត់ថា time ed វាคล้ายទៅជា verb to បាទហើយបាទអញ្ចឹងបាទ he worked in the hospital for 4 years គាត់ធ្វើការនៅក្នុងមន្ទីរពេទ្យហ្នឹងអស់រយៈពេល4ឆ្នាំបាទឥឡូវគាត់មកធ្វើការក្នុង prison ម្ដងបាទហើយមួយទៀត she lived in Phnom Penh for 2 years she lived in Phnom Penh for 2 years គាត់នឹងបានណាបងប្អូនបាទគាត់បានរស់នៅក្នុងទីក្រុងភ្នំពេញបាទ he lived in Phnom Penh គាត់បានរស់នៅក្នុងទីក្រុងភ្នំពេញហ្នឹង for 2 years អស់រយៈពេល2ឆ្នាំអញ្ចឹងសកម្មភាពរបស់គាត់គឺពាក់ព័ន្ធជាមួយនឹង unknown time is unknown ពេលវេលាដែលគេអត់ដឹងទេអញ្ចឹងគាត់ប្រាប់គេអញ្ចឹងទៅគាត់បង្ហាញអូខ្ញុំធ្លាប់នៅភ្នំពេញ2ឆ្នាំតើបាទអានេះតោះណាបងប្អូនទី1ណាបាទចូលមកដល់ទី2ណាបងប្អូនទី2ហ្នឹងគឺ use instead of simple present tense បាទ used instead of simple present tense ចំណុចទី2ហ្នឹងគឺ past simple នេះគឺគេប្រើប្រាស់ជំនួស instead ហ្នឹងជំនួសឲ្យ present tense ជំនួសឲ្យបច្ចុប្បន្នកាលប្រើជំនួស past tense ជំនួសឲ្យបច្ចុប្បន្នកាលយ៉ាងម៉េចសកម្មភាពគេសំដៅទៅលើបច្ចុប្បន្នកាលសកម្មភាពពេលឥឡូវនេះណាបងប្អូនបាទឧទាហរណ៍ថា if I were a king I should travel all over the world គេថាម៉េចបើខ្ញុំជាស្ដេចវិញណាបើខ្ញុំជាព្រះមហាក្សត្រវិញណាខ្ញុំប្រកាសជាឬខ្ញុំគួរតែទៅដល់លេងនៅជុំវិញពិភពលោកមកឃើញសកម្មភាពជំនួសឲ្យអតីតកាលpast ទម្រង់របស់វាគឺ past tense មែនប៉ុន្តែ
តំណាងឲ្យជំនួសឲ្យអតីតកាលជំនួសឲ្យបច្ចុប្បន្នកាលទេបងប្អូនឥឡូវនេះខ្ញុំមិនមែនស្ដាច់ណាខ្ញុំមិនមែនព្រាមហាក្សត្រណាអញ្ចឹងវាអត់មានអីត្រូវទៅដើរលេងលើពិភពលោកពោះពាសពេញពិភពលោកទេព្រោះឥឡូវយើងអត់មែនជាស្ដាច់យើងជារាសាមញ្ញតោះណាអាហ្នឹងគឺចង់បញ្ជាក់អញ្ចឹងអក្សរ D ហ្នឹងគឺចំណុចក្នុងការប្រើប្រាស់អក្សរ D ហ្នឹងគឺ past tense ហ្នឹងគេជំនួសឲ្យអត្តន័យរបស់វាជា present simple if I were a girl ណា if I were a girl I will ask a boy to marry ណែអូបើខ្ញុំគឺជាស្ត្រីវិញបើខ្ញុំជាមនុស្សស្រីវិញខ្ញុំនឹងសុំបរិះរៀបការជាមួយណែតែឥឡូវខ្ញុំស្រីនៅខ្ញុំប្រុសណាខ្ញុំប្រុសខ្ញុំបរិះចឹងវាអត់អាចអារឿងហ្នឹងវាតំណាងឲ្យសកម្មភាពហ្នឹងវាជំនួសឲ្យពេលវេលាពេលបច្ចុប្បន្នមែនប៉ុន្តែវាអត់អាចទៅរួចឃើញទេ instead of simple present tense តោះណាបងប្អូនបាទឥឡូវយើងមកសិក្សាណាបងប្អូនយើងមកសិក្សាអំពីទម្រង់ negative ម្ដងអំបញ្ញមិញ negative ក៏ដោយ positive ក៏ដោយឬក៏ interrogative ក៏ដោយគឺអត្តន័យស្ថិតនៅក្នុង4ចំណុចហ្នឹងបងប្អូនបាទអក្សរ A អក្សរ B អក្សរ C អក្សរ D ស្ថិតនៅក្នុង4ទម្រង់ហ្នឹងណាក្នុងការប្រើប្រាស់ប៉ុន្តែនៅក្នុង negative គឺជាប្រយោគបដិសេធក្នុងការប្រើប្រាស់ past simple អញ្ចឹងគឺ past simple subject plus did plus not ឬក៏ and plus verb 1 plus object អញ្ចឹងកាលណាបងប្អូនប្រើនៅក្នុងប្រយោគបដិសេធណាបងប្អូនត្រូវចំណាំណាប្រយោគបដិសេធគឺ subject ហ្នឹងបានគ្រប់បរិះ I you we they he she it ណាខេមរៈស្រីមុនខេមរៈស្រីពៅ Mr ហេងប៊ុនលៀបអីជាដើមណាអាហ្នឹងគឺជា subject ហើយដល់ទៅពេលបន្ទាប់មកទៀតគឺ plus did នេះ did នេះគឺប្រើគ្រប់បរិះទាំងអស់អត់ដូចពួកប្រយោគ present tense ណាបងប្អូនប្រយោគ present tense វារត់ទៅតាម subject ដល់ពេល past tense អត់ទេគឺ did នេះប្រើបានគ្រប់បរិះទាំងអស់គ្រប់បរិះគ្រប់ subject គ្រប់ប្រធានអីទាំងអស់គឺយើងប្រើតមក plus not ឬក៏ and ហើយ plus verb 1 plus object អាកន្លែងនេះបងប្អូនកាលណាប្រយោគបដិសេធគឺបងប្អូនត្រូវដាក់ verb 1 វិញអត់មែនយក verb 2មកដាក់ឯងអាងតែ past tense ប្រើ verb 2 គេប្រើនៅក្នុងប្រយោគ positive ណាបងប្អូនបើ negative ហើយនិង interrogative គឺ verb 1 ដដែលណាត្រូវចាំអញ្ចឹងបាទឧទាហរណ៍ណាបងប្អូនឧទាហរណ៍ថា he did not drink last night យប់មិញហ្នឹងគាត់អត់បានផឹកស្រាយគេទេបរិះនឹងសភាពអង្គុយក្លែមទៅសាច់មកខ្ទះបងប្អូនសាច់គោសាច់ប៉ប៉ែសាច់អីដាក់ឲ្យគាត់ក្លែអប៉ែនឹងអង្គុយក្លែមសាច់រហូតតែគាត់អត់ផឹកទេអញ្ចឹង he did not drink last night ឃើញ subject អីគេបងប្អូន subject នៅក្នុងប្រយោគនេះគឺ subject he នេះ subject ហើយបន្ទាប់មកឃើញគេ did ណែ did ហើយ plus not មកបើយើងដាក់ទម្រង់ខ្លីដាក់ he didn't មក he didn't ណាបងប្អូនអញ្ចឹង he did not drink ឃើញ verb 1 វិញដដែលទេបងប្អូនវាលោតមក verb 1 វិញដដែលអត់មាន he did not drank ទេណាបងប្អូនអាហ្នឹងគឺកាលណាវាទៅជាប្រយោគ negative ហើយនិងប្រយោគ interrogative ប្រយោគសំណួរគឺអា verb ដែលវាធ្លាប់តែប្រើក្នុង verb 2 នៅក្នុងប្រយោគ positive ប្រយោគស្របហ្នឹងបដូរមក verb 1 វិញទាំងអស់បាទអញ្ចឹង he did not drink last night យប់មិញហ្នឹងគាត់អត់បានផឹកទេគាត់ក្លែមទេគាត់បានត្រឹមតែក្លែមទេបាទthey did not come yesterday ម្សិលមិញពួកគេអត់បានមកទេណា they did not come yesterday ម្សិលមិញហ្នឹងគាត់អត់បានមកទេពួកគេអត់បានមកទេនៅផ្ទះហ្នឹងឯងអញ្ចឹង did ឃើញទេបងប្អូន did not ឃើញ subject day បងប្អូនហើយប្រើ did ដដែលហើយ not មកហើយ come ឃើញទៅជា verb 1 វិញទេបងប្អូនអត់មាន they did not came yesterday no it's a wrong way វាប្រើខុសហើយណាបងប្អូនអញ្ចឹងយើងត្រូវប្រើ verb 1 វិញដដែលតន់ណាបងប្អូនបាទដល់ពេលប្រយោគសំណួរ interrogative ណា interrogative គឺប្រយោគសំណួរឬក៏ question ក៏បានដែរបាទទម្រង់របស់ប្រយោគ interrogative គឺយើងទាញអា did នេះមកដាក់នៅមុខវិញណាបងប្អូនដោយអានេះ did នៅបន្ទាប់ពី subject ដល់ពេលប្រយោគសំណួរគឺយើងទាញអា did ដែលនៅបន្ទាប់ពី subject មកដាក់នៅមុខគេវិញម្ដងបាទអញ្ចឹង did plus subject plus verb 1 plus object ហើយ plus question mark មកបាទចឹង did នេះដូចខ្ញុំបញ្ជាក់ចឹងក្នុង past tense ណាក្នុងប្រយោគ past tense គឺប្រើគ្រប់បរិះទាំងអស់គ្រប់ subject ណាក៏ដោយទោះបីមនុស្ស1លាននាក់10000នាក់100,000នាក់មកពិភពលោកក៏ប្រើ did ដែរឲ្យទៅជា past tense តោះណាបងប្អូនបាទចឹង did នេះគឺទាញមកនៅមុខឲ្យ subject plus verb 1 plus object ចឹង verb 2 នៅក្នុង past tense ណាបានតែប្រយោគ positive ទេបងប្អូនណាប្រយោគស្របគឺយើងត្រូវប្រើបាទត្រូវ
ត្រូវយើងប្រើ verb to ដល់ពេលប្រយោគបដិសេធប្រយោគសំណួរគឺប្រើ verb 1វិញធម្មតាណាឧទាហរណ៍ថា what did you do ណែឯងបានធ្វើអីការពីម្សិលមិញហ្នឹង what did you do ឃើញ did ណាបងប្អូននៅពីមុខឯងហើយ you do នេះ verb 1ណាបងប្អូន what did you do តើឯងបានធ្វើអីអាកន្លែងនេះអាពាក្យ what did you do វាអាចមានអត្ថន័យពីរយ៉ាងទី1គេអាចសួរអំពីការងាររបស់អ្នកឯង what did you do អាមុនហ្នឹងឯងធ្វើការអីណាតាក់តងជាមួយឆ្នាំមិញណាឯងធ្វើការអី what did you do មួយទៀតឯងបានធ្វើអីណា what did you do ឯងបានធ្វើអីនេះគឺជាប្រយោគ past tense ហើយបាទ why did she buy it ឃើញ buy ទេ verb 1ទេបងប្អូនអត់មាន why did she bought ទេអត់ត្រូវបដ ாய் បាទអញ្ចឹង why did she buy it ហេតុអីបាននាងទិញឡានហ្នឹងហេតុអីបាននាងទិញសម្លៀកបំពាក់ហ្នឹងហេតុអីបានទិញមើលរូបខ្លួនឯងហ្នឹងទិញសម្លៀកបំពាក់ហ្នឹងស្លៀកត្រូវអត់ណែគេសួរអញ្ចឹងណា why did she buy it ហេតុអីបាននាងទិញអាហ្នឹងណាហេតុអីបាននឹងទិញធំអស់ហើយទៅលេងតុកតាទិញទៅផ្សារអត់មិនទិញហ្គេមបាញ់ត្រីហ៎បាទគឺវាអត់ត្រូវទេបាទ how did he come into her life how did he come into her life គេនិយាយថាម៉េចគេសួរថាម៉េចតើគាត់នេះណាគាត់នឹងបានចូលមកក្នុងជីវិតរបស់នាងយ៉ាងម៉េចបានគាត់បានចូលមកក្នុងជីវិតរបស់នាងដោយសារគាត់ប្រកែញ៉ែដោយសារគាត់ជាមនុស្ស high show ដោយសារគាត់ជាមនុស្សដែលអង់អាចនិយាយសម្ដីផ្អែមទុនធ្វើឲ្យនារីនឹងលងស្រឡាញ់ទៅក៏តាក់ចិត្តបរោះនឹងធ្វើឲ្យបរោះនឹងបានចូលទៅក្នុងខ្សែជីវិតរបស់គេទៅបានគេបានស្រឡាញ់ណាអូខេអញ្ចឹងបងប្អូនតន់ណាបងប្អូនខ្ញុំសរុបឡើងវិញណាខ្ញុំសរុបឡើងវិញគឺប្រយោគ past tense គឺដែលចំណុចគោលដៅដ៏ធំបំផុតដែលយើងត្រូវចងចាំគឺសកម្មភាពរបស់វាបានកើតឡើងក្នុងអតីតកាលហើយបានចប់សពគ្រប់នៅក្នុងអតីតកាលដែលពុំអាចបន្តមកដល់បច្ចុប្បន្នកាលទេដូច្នេះគឺយើងប្រើ past tense ណាហើយ past tense មានទម្រង់ form របស់វាមាន3គឺ positive negative និង interrogative បាទអូខេអរគុណបាយបាយហើយជួបគ្នាវីដេអូក្រោយទៀតសង្ឃឹមថាវីដេអូបានជាប្រយោជន៍សម្រាប់បងប្អូនអ្នករៀននៅភាសាអង់គ្លេសបាទបាយបាយបាទ